សួស្តីអ្នកនរគ្នាខ្ញុំចង់ចែកម្លែក tip ខ្លះអំពីការធ្វើ map ស្អាតៗលឿនហើយងាយស្រួលមែនតើអញ្ចឹងដំបូងអ្នកនរគ្នាបើក Google Chrome ហើយយើង search រកពាក្យទៅថា Cambodia Administrative Map យើងចង់ search រក map នៅក្រុងឬក៏ខេត្តផ្សេងៗអ្នកនរគ្នាគ្រាន់តែដាក់ខេត្តក្រុងហ្នឹងទៅគឺបានហើយយើង download file PDF ហ្នឹងមកតមកយើងបើក Adobe Illustrator ហើយយើងបង្កើតក្តារមួយហើយយើងទិញ file PDF របស់យើងចូលពេលដែលទាញចូលហើយអ្នកទាំងអស់គ្នាមើលស្ដាំដៃគេពាក្យថា embed release mask ហើយ ungroup អ្នកទាំងអស់គ្នាចុចទៅលើ3ហ្នឹងឲ្យវាពលាតទាំងអស់ទៅដើម្បីយើងងាយស្រួលលុបហើយយើងងាយស្រួលធ្វើការលើ map របស់យើងបន្ទាប់មកខ្ញុំលុបអាណាដែលខ្ញុំអត់ចង់បានដូចជាអក្សរអីផ្សេងៗខ្ញុំអត់ត្រូវការខ្ញុំលុបចោលទាំងអស់ចឹងបន្ទាប់ពីលុបហើយខ្ញុំត្រូវការ select line ផ្សេងៗដាក់ចូលទៅតាម layer វានីមួយៗយើង select line ហើយយើង select Sam ហើយយើងអាចយកទៅ stroke color ឬក៏ stroke fade បានបន្ទាប់មកខ្ញុំខាត់ Ctrl X ហើយខ្ញុំបង្កើត layer ថ្មីហើយខ្ញុំ patch in place Ctrl R Shift V បន្ទាប់ពីខ្ញុំធ្វើអញ្ចឹងហើយខ្ញុំត្រូវធ្វើវារហូតតតែខ្ញុំបាន layer គ្រប់ចំនួនដែលខ្ញុំត្រូវការនៅក្នុងនោះខ្ញុំដាក់ layer ទឹកផ្សេង layer boundary ប្រទេសផ្សេង boundary ខេត្តផ្សេងហើយនឹង boundary របស់ស្រុកផ្សេងអញ្ចឹងបន្ទាប់ពីខ្ញុំសេរី layer វាហើយអស់ខ្ញុំចាប់ផ្ដើមសេរីទៅលើ color របស់វាអញ្ចឹងខ្ញុំចាប់ផ្ដើមបដូរ fill ហើយនឹងបដូរ stroke កម្រាស់ line របស់វាហើយនឹង line color របស់ខ្ញុំបើសិនជាអ្នកនរគ្នាចង់ចាក់ color នៅក្នុងខេត្តណាមួយអ្នកនរគ្នាគ្រាន់តែ select ហើយអ្នកនរគ្នាចុច K មកចាក់ពណ៌ជាការស្រេចហើយបើសិនជាអ្នកនរគ្នាពេញចិត្ត color ហ្នឹងទេអាចចូលមកកន្លែង red color បានយើងសេរីតាមពណ៌ដែលយើងពេញចិត្ត